จัตตารธรรมีวัฏฐันโตอายุวันดาวสกขังเปลี่ยนทอคือประพุทธเจ้าต่างหลายบุญประการอายุวันนักสกขังเปลี่ยนเปิดเตียงบุญประการในวัฏฐันโตผสมเอาไว้วัฒนียกาจำลองจำรายกองการเมียนดาวกันนาคุณจันยัดโยงใส่พร้อมต่างๆได้จีเนเมียนในภาษาตะทีดำไปรองจังสดาในปฐมดิสนาขนมเวลีอากาศนี้ให้กบารัตเนียนิมนต์ยมประกาศนัดมาเพียบเมาจีเนสมได้คลาดลายในปฐมดิสนาขยมประกาศนัดมาเพียบดิสาเตียกบาลตัวเพียรเนเงียจีเนสมได้ในปฐมดิสนาได้ไปจีบาดิการะตอบนองสลองสุธีระบบกะนาปุญจันยันโยมใส่พร้อมต่างหลายพองได้แต่ประกาศสำได้แต่ให้มีการควักขาดหรือกระเลือลัวบาดบาดอักเกระเจงจะเนเกียธาพระบาลีสกเดียธาติมายนาในบุยแต่ให้มันสองกัวดาสนานปฏิตจัดประกาศนาปุญจัยันโยมใส่พร้อมต่างออกก็สมเมตตาขันไปหยัดจีใส่ดารุขยมประกาศนักมาเพียบดำไปบานอากาศสมัยในปฐมติสนาสมประเกณฑ์เปล่านังจำรานเปล่าเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะขยมพระองค์ทรงเลิกกำลังอัญชลีกราบนมัสการจมพูคุณพระรัตนตรัยได้จรัตนะดอกดำดำประสาทปงปูทรงกราบไหว้บังคมจมพูคณะลมจักรพรรดิจิตีกรบสการะโดยเกรวะแผกใดดาไกรเลจิตีบังพดได้เกริยานมัสการเมียนประมาณปนัยทรงเอาอุปตรพยันตรายอุตมาตการกันในได้บ่มรำดังการเมียนหรือดังการเมียนให้นกก็ทรงเอาวินิจบัดบองเจนเตอร์ทรงเอาเสรีสุสไดเจยมรังโกลวิบอลศพมหาปุษาจำรองจำรางต้องการเมียนดาวประกาศนาปุญจัญญโยมใส่พร้อมต่างหลายพองได้ตัตนนตรังทอมเตสนังเตไสสามิดำนาต่อปีบอนนมัสการในเตอร์ก็สมเลิกยกสัจพอมาสมได้จะเรียบใจจูนในขนมออกกะดาวบวรมหาประสาไกลเลยนะได้ไงนี้โกนประสัยต่างหลายเมียนโลกแอมเสวือนหนึ่งลูกใสนวลซิมพร้อมตะโกนใจโลกแง่พันหนึ่งเนี่ยใสนวลคิมพร้อมตะโกนใจโลกนวลสุขาดังเนสไรมวลรื่นพร้อมตะโกนเจ้าโลกนวลเคลื่อนดังเนสไรศพจันดีพร้อมตะโกนเจ้าโลกกวางตุ้มดังเนสไรนวลจันทาพร้อมตะโกนเจ้าโลกวานเนียงดังเนสไรนวลจันตีพร้อมตะโกนเจ้าโลกนวลสกเคือนโลกนวลสกเคียนดังเนสไรอ้วนสรันพร้อมตะโกนเจ้าโลกต่างออกนี้ได้ทัดอาศัยในเรียคุมตัวรกากัมสกัดปริศอคันดังกล่าวริตนีพนมเปญนี้บ้านประรบลายในพิธีบอนดอปิเซได้เอาชมูตาบอนจำรายในจนดมียุนั่งปัจจัยต่างหลายบุญจูนตะดาวอบาสนวลเสียนั่งอบาสกาทาวเซียวได้กำปงแต่โรงเรียนชีวิตในขนมตีนี้นั่งโยมเสียนะโยมสิวนะอายุมานะโยมสิวจัดปรามให้เป็นสกัดมาตัวไซส์อ่ะโยมสิวสกัดอ่ะโยมสิวอ่ะสกัดไอ้ติดนั่นยัดโยมใส่พอต่างหลายเมียนไอ้ดาวโกนทัวบอลเอาจังมั้งเงือบมุงติดมั้งเนี่ยเมียนมาได้เมียนในปกในจุ่มคณีเมียนออกกาในขนมกาสร้างได้สิ่งใดหล่อเมื่อมันกลายปีบานการประรบลายในกิจขมาโตได้ดักนอมได้ลูกครูจ้าให้อัตมามาได้บานมาเคยเกี่ยบจอมเต้ได้ยัดยอมใส่พอต่างหลายเคยขมาโตให้ลูกตาบาสะเสียจังมันเนี่ยเอาปอโกนพองตึกพเนจระลิงระลงสนับแต่สมเลงก็อาจดังนะ ด
មានអីមិនឲ្យលោកគ្រូអាចារ្យទៅទីអីទេគឺថាទុកឱកាសឲ្យធ្វើតាមសម្រួលគ្រាន់តែថាបានទៅមកហើយឲ្យដឹងថាមកហើយអញ្ចឹងទៅណាធ្វើតាមសម្រួលទៅហើយសំបើប្រសាសន៍លោកគ្រូអាចារ្យរៀងដូចកាចតិចអធិស្ស្រ័យគាត់អញ្ចឹងតែគាត់មិនទីកាចទេតែអធិស្ស្រ័យមនុស្សមានដូចគ្នាទេអ្នកខ្លះក៏សំដីអាក្រក់តែចិត្តល្អអ្នកខ្លះសំដីអាក្រក់ចិត្តក៏អាក្រក់ទៀតណាអញ្ចឹងញាតិញោមស្រីប្រុសទាំងឡាយបានឱកាសនៅក្នុងការចូលរួមនៅក្នុងទីនេះញាតិញោមមិនបាច់ភ័យព្រួយអាត្មាទេអត់អីទេតាមសំណើតាមស្រួលចឹងញាតិញោមស្រីប្រុសទាំងឡាយសប្បាយរីករាយទាំងអស់គ្នាទៀតអត់មានសោកទោសមនោះទៅនឹងរឿងអ្វីអត់មានទៅមានបដិខៈទៅនឹងរឿងអ្វីអត់ទេពីព្រោះយើងបានឱកាសបានពេលវេលានៅក្នុងការធ្វើបុណ្យជូនទៅដល់លោកឪពុកជូនទៅដល់អ្នកម្ដាយនេះជាលៀបជាសំណាងឧត្តមណាបើសិនបើលោកបានបាក់បែកចែកឋានទៅកាន់លោកប្រមុខហើយធ្វើបុណ្យនឹងស្មានព្រួលទៅទេណាប៉ុន្តែបើសិនបើយើងលោករស់រៀនមានជីវិតលោកតាសៀលោកយីសៀវចឹងដាក់បាច់សៀដាក់បាច់សៀវដាក់បាច់សៀដាក់បាច់សៀវបានដល់ហ្មងដាក់បាយបានបាយដាក់បបរបានបបរដាក់ថ្នាំខ្មៅបានសក់ខ្មៅហើយដាក់ខ្សែដៃបានខ្សែដៃដាក់ខ្សែកបានខ្សែកមើលមិនមែនកូនបច្ចនា3 4 5 6 7 8នាក់ក្រុមគ្រួសារទាំងកូនទាំងចៅហើយមករួមរស់នៅទីកន្លែងនេះញាតិញោមពិចារណាទាំងអស់គ្នាទៅក៏គួរឲ្យអាសូរណាគួរឲ្យជាទីនឹករលឹកក្រៃលែងទៅដល់សនាមចិត្តរបស់លោកឪពុកទៅដល់អ្នកម្ដាយដែលលោកមាននៅគុណោបការៈដែលយ៉ាងច្រើនក្រៃលែងជាទីបំផុតបងប្អូនមិនប្រកាសថាមានសនាមចិត្តដូចគ្នាទេខ្លះក៏ធ្ងន់ខ្លះក៏ស្រាលខ្លះដឹងតែពេលខ្លួនឯងស្រឡាញ់កូនខ្លួនឯងហ្នឹងវាពេលដែលខ្លួនឯងចិញ្ចឹមកូនខ្លួនឯងហ្នឹងវាលំបាកប៉ុន្តែអត់ដែរយកគំនិតថាចូលម្ដាយឪពុកអញចិញ្ចឹមអញនោះវាគាត់លំបាកយ៉ាងម៉េចទៅណោះត្រូវឆ្លងទលេអញហើយត្រូវអាំងភ្លើងឥឡូវមានតែអាំងភ្លើងឯណា2 3មជុលមកផ្ទះធ្វើមិនដឹងមានតែអាំងភ្លើងមានតែពិបាកអីណាពីដើមញោមសៀនេះគក់កតោផងហ៊ានដើរទៅណាខ្លាចញោមសៀវនេះថាទៅមានស្រីខំនៅបប្រាថែសពគ្រប់ប្រការហើយដល់ឥឡូវសត្វតែដាក់ទៅណាទៅណីខ្ចប់វិចទៅស្រួលមិនមាននោមមិនមានលិមួអីកូនក្មេងអីពិបាកអីចឹងទៀតប៉ុន្តែទៅដល់អសូរទៅដល់លោកអ្នកដែលមានគុណគឺជាអ្នកដែលមាននៅគុណោបការៈដែលយ៉ាងច្រើនយើងធ្វើបន់សន្តានទៅដល់គាត់យើងធ្ងន់ញាតិញោមធ្ងន់ទៅលើរឿងកុសលមិនម្ដាយឪពុកដើរប្រាប់ភ្ញៀវមកស្ដាប់លោកទេដល់កូនដើរប្រាប់ភ្ញៀវដើរប្រាប់មិត្តភក្តិមកផឹកម្ដាយឪពុកដើរប្រាប់ភ្ញៀវមកធ្វើបុណ្យកូនដើរប្រាប់ភ្ញៀវមិត្តភក្តិខ្លួនឯងមកធ្វើបាបអត់ទេបើជប់លៀងមើលក៏មានកម្មវិធីអីមកកណោនោះมันខ្វះថ្ងៃទេប៉ុន្តែថ្ងៃសេរីថ្ងៃមង្គលរបស់ម្ដាយរបស់ឪពុកបែរជាពេលខ្លះកូនប្រុសស្រីទាំងឡាយលោកផ្លេចគិតញាតិញោមអញ្ចឹងហើយបានជាញាតិញោមទាំងឡាយកុំឲ្យមាននៅវបដិសរីស្ដាយក្រហាយស្ដាយក្រោយគឺយើងត្រូវនឹកអាសូរទៅដល់លោកអ្នកដែលមានគុណដោយលោកគ្រូអាចារ្យបានរៀបរាប់មកអំបញ្ញហើយហើយយើងបានដឹងនៅគុណោបការៈដែលយ៉ាងច្រើនក្រៃលែងជាទីបំផុតតែមេដាបិតាគឺជាពុព្វទេវារបស់កូនប្រុសស្រីទាំងឡាយណាជាទេវតាដើមរបស់កូនប្រុសស្រីទាំងឡាយទេវតាថែរក្សាការពារឲ្យដូចជាមេដាយឪពុកនឹងឯងគឺអត់មានទេណាមើលថែរក្សាកូនគម្រប់បំរុងចុងផ្ដើមសពគ្រប់ប្រការទាំងអស់ត្រូវដូរទីតាំងដូរលំនៅឋានត្រូវដូរអ្វីណាប៉ុន្តែសនាមចិត្តរបស់គាត់មានតែចោលកូនចោលចៅឯណាមកទាំងអស់សុខសប្បាយរីករាយសពគ្រប់ប្រការទៅសុខចិត្តអត់មាត់ឯងសុខចិត្តលំបាកខ្លួនឯងដោយសារតែរឿងកូនដោយសារតែរឿងចៅណាហើយហេតុអីកូនចៅថ្ងៃបុណ្យម្ដាយថ្ងៃបុណ្យឪពុកហេតុអីក៏កាត់តែរឿង
rញ៉ៃរញ៉ាំរញ៉ៅនឹងមិនបានពីព្រោះយើងនាំគ្នាទៅតាណាក៏បានដែរហើយរឿងអីយើងកាត់ទៅនឹងមិនបានតែអានឹងគេទម្លាប់អញ្ចឹងចុះបើយើងធ្វើទម្លាប់ឲ្យវាល្អទៅតើបានដែរឬទេនឹងញាតិញោមស្រីប្រុសទាំងឡាយកុំខ្មាស់គេរឿងហ្នឹងណាត្រូវអាណិតទៅដល់ទេវតាដែលនៅក្នុងផ្ទះជាពុព្វទេវីជាទេវតាកូនប្រុសស្រីទាំងឡាយនេះលោកតាសៀលោកយីសៀវនឹងទៅរកទិញឯណាអត់បានទេទៅរកទិញផ្សារថ្មីអូអាស័យណាទៅរកទិញទៅសៀទៅសៀវទៅសៀយីសៀវនឹងអត់បានទេមានតែនៅក្នុងទីនេះជាម្ដាយជាឪពុកជាពុព្វទេវីជាទេវតាដើមរបស់យើងហើយដល់តែយើងចេះគោរពម្ដាយដល់តែយើងចេះគោរពឪពុកអត់ធ្ងន់ដៃដោយលោកគ្រូអាចារ្យបានមានប្រសាសន៍មកអំបញ្ញមិញកូនយើងវាមើលទៅវាឃើញគំរូម៉ែអញថ្វាយអង្គមយាយអញថ្វាយអង្គមតាអញឲ្យខ្វិចល្អអញ្ចឹងទៅយកជាគំរូណាញាតិញោមស្រីប្រុសទាំងឡាយយើងចេះព្រួយបារម្ភពីរឿងអនាគតរបស់យើងចុះម្ដាយឪពុកយើងលោកមិនព្រួយបារម្ភពីរឿងយើងទេអីដល់ជាពុព្វាចារ្យជាអាចារ្យដើមរបស់កូនប្រុសស្រីទាំងឡាយមុននឹងគ្រូបាអាចារ្យណាគឺគាត់បានបង្ហាត់បង្រៀនទំនុកបំរុងចង់ផ្ដើមសពគ្រប់ប្រការទាំងអស់ណាម្ដាយឪពុកនោះមើលកំពុងយល់កូននោះនឹងហើយយល់បដាស្ដាប់លោកទេវតាញាតិញោមស្រីប្រុសទាំងឡាយបានស្ដាប់បានពិចារណាមើលជាអាចារ្យជាទេវតានោះមានទេវតាណាមកយល់កូនជំនួសម៉ែនោះមានទេវតាណាមានអាចារ្យណាមកបរៀនកូនមុនគេអញ្ចឹងម្ដាយឪពុកជាពុព្វាចារ្យជាអាចារ្យរបស់កូនណាធ្វើអ្វីត្រូវប្រយ័ត្នប្រយែងប្រយ័ត្នកូនយកជាគំរូមើលតែកូនស្រួលដើមដៃទាន់នៅក្តៅបដៅកូនចៅទាន់នៅក្មេងទាស់តែងខ្វែងកំណត់គ្នាអីរកបន្ទប់រកកន្លែងស្ងាត់ទាស់ទៅកុំទាស់មុខកូនតរឿងភាកក្តៅកាហាយលអ៊ូលទាំលេងលបែងសពតគ្រប់ប្រការផឹកស៊ីអីរកកន្លែងស្ងាត់បើសិនជាយើងទ្រាំបានតែបើយើងទ្រាំបានជារឿងល្អជាគំរូទៅដល់កូនប្រុសស្រីទាំងឡាយហើយសំមកក្មេងឥឡូវនេះគ្រាន់តែបាច់ឡើងចេះមកចូលជាគំរូមិនល្អជាទេវតាជាពុព្វាចារ្យបង្រៀនបែបណាវាទៅជាយ៉ាងបែបនោះហើយដល់ទៅប្រការមួយទៀតញាតិញោមស្រីប្រុសទាំងឡាយពិចារណាមើលក្រៅតែអំពីជាពុព្វាចារ្យក្រៅតែជាពុព្វទេវីរបស់កូនប្រុសស្រីទាំងឡាយមេត្តាបិតានឹងឯងរមែងគឺជាអាហុណៃយបុគ្គលនៃកូនប្រុសស្រីទាំងឡាយនៅមេត្តាបិតានឹងជាអាហុណៃយបុគ្គលជាបុគ្គលដែលកូនប្រុសស្រីត្រូវគោរពត្រូវដឹងគុណត្រូវបូជាមុនណាទាំងអស់ឲ្យរកបុគ្គលណាក្រៃលែងឲ្យដូចម្ដាយឪពុកនឹងអត់មានទេអញ្ចឹងបានជាយើងមុននឹងប្រគេនចង្ហាន់លោកគេឲ្យវេថ្វាយព្រះក៏មានពភាព្រះអង្គបរិនិព្វានទៅហើយព្រះអង្គអត់មានទៅត្រូវការចង្ហាន់បណ្ឌបាតអីទេប៉ុន្តែនេះព្រះសៀវនេះត្រូវការបាយត្រូវការទឹកត្រាប់តែយើងរំលងទៅនឹកឃើញព្រះសម្មាសម្ពុទ្ធឯណានោះដែលព្រះអង្គបរិនិព្វានទៅហើយយើងមើលដែលកូនប្រុសស្រីគោរពដែលកូនប្រុសស្រីដឹងគុណណាអត់ជាយត់ទេតែណាហ៊ានប្រមាថមេស្រាម្ដាយឪពុកហើយអត់ចេះចម្រុងចម្រើនថ្កុំថ្កើងឧត្តមទៅទេចេះឧត្តមថ្កុំថ្កើងទៅតតែសោះគឺគ្មានតែម្ដងដល់ទៅប្រការទី4ញាតិញោមស្រីប្រុសទាំងឡាយម្ដាយឪពុកណាលោកគឺជាព្រះព្រំរបស់កូនប្រុសស្រីទាំងឡាយយើងមើលព្រំជាអ្នកបង្កើតទឹកបង្កើតដីបង្កើតអ្វីទាំងអស់ជាជំនឿនៃសាសនាព្រំប៉ុន្តែព្រំដែលមេត្តាបិតាគឺសំដៅទៅលើព្រំមវិហារធម៌ដែលលោកមានមេត្តាសេចក្តីស្រឡាញ់ករណាសេចក្តីអាណិតមុទិតាការត្រេកអរទៅតាមអ្វីដែលកូនមានកូនបានឧបេក្ខាសម្លឹងយ៉ាងកណ្ដាលសម្រាប់កូនប្រុសស្រីទាំងឡាយមិនលំអៀងទៅលើកូនណាជាជាងកូនណាឡើយបិទណាស់ម្ដាយឪពុកឃើញកូនណាដែលខ្សត់ខ្សោយជាងគេរៀងលំអៀងតិចតួចហើយកូនប្រុសស្រីទាំងឡាយក៏គង់តែនឹងដឹងណាអញ្ចឹងហើយសូមកុំទាស់តែងខ្វាយកំណត់គ្នាដោយសារតែរឿងទ្រព្យដោយសារតែរឿងសម្បត្តិរបស់របរអ្វីបន្តិចបន្តួចហ្នឹងគឺអត់ទេណារកទ្រព្យរកសម្បត្តិណា
ឲ្យក្រៃលែងជាងអាយុជីវិតរបស់យើងអត់មានទេយើងមើលដៃយើងមកខាងគេឲ្យយើង1លានដុល្លារគេឲ្យយើង10000ដុល្លារគេឲ្យយើងផ្ទះវិឡាមួយឲ្យឡានមួយទៀតឲ្យគេកាត់ដៃមកខាងអត់ព្រមឲ្យគេកាត់ទេអត់ទេណាស្ដាយណាប៉ុន្តែស្រាប់តែយើងទៅទាស់អារឿងទ្រព្យសម្បត្តិតិចតួចដែរម្ដាយឪពុកមិនបានប្រគល់មិនបានផ្ដល់ឲ្យទាំងដែលលោកបានផ្ដល់ឲ្យនៅអាយុជីវិតជារឿងថ្លៃក្រៃលែងជាពិតប្រាកដនោះណាយើងបានឱកាសមកហើយខំប្រឹងដោយខ្លួនឯងបដិបត្តិទៅដោយខ្លួនឯងខំប្រឹងទៅដោយល្អពីព្រោះលោកគឺជាព្រំនៃកូនប្រុសស្រីទាំងឡាយចឹងញាតិញោមស្រីប្រុសទាំងឡាយបានពិចារណាកូនប្រុសស្រីបានធ្វើនេះប្រពៃណាស់ឈ្មោះតែធ្វើតន់ខែភ្លឺតន់តែកាងខ្នើតនៅពេលដែលគាត់ហូបកើតនៅពេលដែលគាត់មើលឃើញបានសាងបោះសបុកស្រោចទឹកសពគ្រប់ប្រការប្រព្រឹត្តទៅដោយយើងពិចារណាទៅដល់ការដែលគាត់ស្រោចទឹកឲ្យទៅដល់យើងនោះគាត់បីបាច់ចិញ្ចឹមថែរក្សាយើងនោះតើគាត់លំបាកក្រៃលែងប៉ុណ្ណាអ្នកបនចម្រើនបជនប្រព្រឹត្តទៅហើយរួមជាមួយនឹងបច្ច័យទាំងឡាយ4ស្កឹមស្កៃទៅឧត្តមឧត្តមទៅសពគ្រប់ប្រការទាំងអស់ប៉ុន្តែញាតិញោមស្រីប្រុសទាំងឡាយពិសេសញោមឧបាសកសៀញោមឧបាសិកាសៀវសូមចាំថាយើងទាំងអស់គ្នាត្រូវការនៃជនដែលមានអាយុវែងត្រូវការនៅអាយុទាំងឡាយវែងប្រព្រឹត្តទៅសពគ្រប់ប្រការទាំងអស់ប៉ុន្តែប្រសិនបើយើងមានតែអាយុវែងយើងមិនបានសាងយើងមិនបានសន្សំនៅអំពើល្អទេព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមិនជាលៀបមិនជាសំណាងមិនជាការប្រសើរសោះឡើយដោយព្រះអង្គទ្រង់ត្រាស់សម្ដែងថាយោចាសៈវសតាំងជីវេអបសង្ឃអមតាំងមទាំងឯកាហੰជីវតាំងសាយោបសតោអមតាំងមទាំងណានាមិនឃើញផ្លូវនៃសេចក្តីដែលមិនស្លាប់គប្បីរស់នៅដល់ទៅ100ឆ្នាំការរស់នៅមួយថ្ងៃនៃបុគ្គលដែលឃើញផ្លូវនៃសេចក្តីមិនស្លាប់នោះប្រសើរជាងការរស់នៅ100ឆ្នាំរបស់បុគ្គលដែលមិនឃើញនៅសេចក្តីស្លាប់ឬក៏ដែលមិនឃើញនៅការមិនស្លាប់នោះសោះឡើយណែញាតិញោមពិចារណាមើលអ្នកណាមិនឃើញនៅផ្លូវដែលមិនស្លាប់បុគ្គលនោះរស់នៅដល់ទៅ100ឆ្នាំការរស់នៅមួយថ្ងៃនៃបុគ្គលដែលបានឃើញផ្លូវនៃការមិនស្លាប់ប្រសើរជាងការរស់នៅ100ឆ្នាំរបស់បុគ្គលដែលមិនឃើញនៅផ្លូវដែលមិនស្លាប់នោះចង់ចម្រើនពរញាតិញោមពិសេសញោមឧបាសកញោមឧបាសិកាដែលកូនប្រុសស្រីធ្វើបុណ្យឲ្យថ្ងៃនេះទិសដៅចម្បងគឺយើងបានកើតមកយើងបានជួបជុំគ្នាជាប្តីជាប្រពន្ធបង្កើតកូនបង្កើតចៅមានកូនមានចៅប្រព្រឹត្តទៅរញ៉េរញ៉ាចសពតគ្រប់ប្រការហើយបើញោមបន្តការដោះស្រាយជាមួយនឹងរឿងកូនជាមួយនឹងរឿងចៅដោយខ្វះការដោះស្រាយជាមួយនឹងជីវិតខ្លួនឯងឈ្មោះតែយើងនឹងឯងមិនអាចដោះស្រាយមិនអាចចេញរួចអំពីកណ្ដាប់ដៃនៃមច្ចរាជបានទេជួនវល់មកកើតជាកូនចៅខ្លួនឯងនោះត្រូវពាត់កូនខ្លួនឯងវិញទៅជួនវល់មកញ៉េញ៉ៃនៅក្បែរនឹងទៅចុះជីវិតវាមិនទៀងប៉ុន្តែប្រសិនបើយើងបានឱកាសនេះសាងនៅសេចក្តីល្អពិចារណាទៅនៅការដែលមិនស្លាប់គឺអីគឺអមតៈពលគឺព្រះនិព្វានឯណោះដែលជាធម៌ដ៏មានជំរឿជាធម៌ដ៏ល្អិតជាធម៌ដ៏សុខុមជាទីនាំមកនៅសេចក្តីសុខជាទីនាំមកនៅសេចក្តីចម្រុងចម្រើនជាទីដែលមិនមាននៅសេចក្តីទុក្ខជាបរមត្តជាបរមសុខដែលយ៉ាងក្រៃលែងគឺព្រះនិព្វានហើយបើយើងមិនផ្ដើមចេញអំពីការដែលយើងមានសទ្ធាគឺការជឿទៅលើបុណ្យជឿទៅលើបាបផ្ដើមមិនមានការសទ្ធាជឿទៅលើល្អលើអាក្រក់ផ្ដើមអំពីការមិនមានសទ្ធាជឿទៅលើសាងល្អទទួលផលល្អសាងអាក្រក់ទទួលផលអាក្រក់ឬក៏ជឿទៅលើការត្រាស់ដឹងរបស់ព្រះដែលមានពភៈទេញាតិញោមស្រីប្រុសទាំងឡាយពិចារណាមើលមានការបរិច្ចាគទាននឹងកើតទេហើយមានសមាធិឱកាសនៅក្នុងការរក្សាសិលនឹងកើតទេហើយមានឱកាសនៅក្នុងការបាននៅបញ្ញានឹងកើតទេអត់ទេប៉ុន្តែថ្ងៃនេះមើលញោមឧបាសកញោមឧបាសិកាមាននៃសទ្ធាកោបទុកនៅក្នុងកំណត់ព្រេងទាំងឡាយ
bên đang đọc sai đường con môi rồi dạ và tam đọc sai ở trên tê con pro sai nô giờ chơi một nhà giờ vậy một nhà phần đáy đó từ dương flick đọc sai nơi không đồng đại chỉ vật rồi bọc luôn ấy dương flick kết hay dương trời tờ lọc từ vĩnh dương mau nó dương mau sầm rạng mà rồi dạ tê mà dạ con buồn đọc bên chân tê sầm rạng nó mà rồi dạ tê mà rồi dạ chân tới nơi so rương ra nơi lơ lột nâng tờ dịch nhau mờ các bài nâng cục bầy sò mà rồi dạ nông mà chọp tô chụp pôn tình yêu kia có bật từ cùi đó nơi sự đây sừng vây phần à phần tay đó từ nhô một ba sọ nhô một ba sợi ca đấy nhiệt nhôm từ lại để con pro xây lục nhang dương ở đó từ hai nơi ca để miền sụt thía ở nhang ở dương từ đó hai nơi ca để miền ca bo để trả tiến nhang dương ở đó hai ca để miền nơi sơ ca để miền nơi panya dương tây o chia pha vào phần à trời do sang thần som tới đây lõ chỉ ti băng rồi bao dương này dương trời bắt này từ lọp từ vĩnh mình miên trai na mình nẹt tây chỉ muối mình miên cô na mình nẹt tây chỉ muối hai dương mình miên ca sau chỉ muối nâng đầm nai chỉ vật nâng đại viên miên ca prai cruel chỉ rừng thầm mà đà tôi bút đi cá bảo ông trung ta sầm này pro niềng kệ xa cô tầm mày niềng kệ xa cô tầm mày chỉ sờ tây cô nẹt cò nhận nhung con nè chôn là bọt nơi trong xa và thầy nâng con có sắp tay bên nâng thua đầm na từ tịp xa từ đầm na từ tịp xa nâng ai ta xa sớm ấy nó men tầm lớp đôi dương ở lời nè cà bong cà ấy lụa nâng nơi nó có tiền đi nâng này đó từ niên cây xa cô tầm mây niên cây xa cô tầm mây nâng thua đầm na chỉ sợ tây sọ vế hay scum sọ vây hay scum nên cây xa cô tầm ấy nên cây cò mền tên cô nè chân là bọt nâng vơ đầm na tới can tịp xa miền này miền cả trọ nâng tới chỉ muối việc công cúp xong nâng pê đấng lúc sẽ thay nâng không trong xa và thay nâng nhật nhôm cả na lồng chắc cơ bỏng bị cha là mới quát miền sầm bát ra hốt từ đó sai sập cào miền sập đó sầm bát miền rồi mó quát ra hốt từ đó sai sập cào nâng ấy việc đang chỉ prai pro thiên việc đang chỉ prai pro mấy thế bon của xó xa bát trò sầm bát quát nâng miền rồi mó quát sai sập cào nâng khai tới chỉ sùng mới sọc sai đây và pan na đây đông khai chỉ sùng prom đó nhung cá tục mơ luôn anh chỉ sẽ thấy sầm bát sai sập cao sao mà tới chỉ sung tầng ó cá tục cây lên đâu mà ha cây lên từ đâu kia đâu anh sập từ cơ bậc ca đôi dương miên mi hay chào plon đang dương snai vào pan nè vào pan năng bón dương đây snai ở chỗ tầm rom từ đó sai sập cao tràn vào pan nè ban chân nhật nhung sợi po tầng lai ai lúc sẽ thấy có đó nơi sẽ đây tục nè bao nơi sự đây tục năng ai bài nặc tận sre đệm lụa rong tục của vệ tận địa sập trụ ca chân từ cô từ đâu kia đâu anh kia có prapha nè anh cùng ca tục pe từ mạch viêm mền rồi bong nè anh bao việc bong nè anh viêm mền bạc bong từ tê chân còn chân từ à lấy nè anh giao trọ sầm mát nâng từ đạn lụa tới ná giao xung nâng từ đạn lụa từ mà nè na chia rồi bao kê rồi mình khơi tha về cười chỉ mía cười chỉ bay rồi bao kê ai quạt chưa tám quạt ca cái tê hay do trò sầm mặt do mía sọt quạt sai sọt cao nó do tới đạn lụa đôi đạn xung chẳng cô mía nó bị khai chỉ xung ấy còn đạn lụa chẳng tử nên ná ta tới khơi nó sẽ thấy lụa xung là hột xâm lai tình điên cây xa cô tầm mây nó tới mưa tới khơi còn hóm trà ôi lúc sẽ thay ní ấy của miên này miên mấy nó là cái ỏng kê lụa là bó lụa ấy lúc sẽ thay ní đạm miên cà lụa mơ ta bà lai bà ca ta hai cô chầm lai bê của châu từ mơ cô xua mình đi nè nó xua bầm ra lúc sẽ thay nâng tha ta nhận lụa miên chân lụa đập bay ấy đây bạn đã chua ra nó thay ná miền nông ta nắng và hòm trà sao được chung nâng ta ở tết còn tận niên cây xa cô tầm mấy giờ đây thì chắp chung tầm óc khai chỉ miền mình vì óc cha nhật nhôm đời xa tại vì chỉ trộp vì chỉ sầm mặt là bao kê
គេមានបនមានកុសលដែលគេសន្សំមកជាទ្រព្យជាសម្បត្តិរបស់គេនិយាយពីលោកសិទ្ធិនោះអមកបានខ្ញុំខ្លាយជាមាសទាំងអស់មកវិញអណាស់នាងនោះក៏ថាមិនបានស្រឡាញ់កាំងអស់អញ្ចឹងបានថានាងមានគ្រួសារនៅថាមិនទាន់មានទេបានមិនទាន់មានលោកសិទ្ធិនោះក៏មានកូនប្រុសក៏ទៅដឹងនាងកេសាកោតមីនឹងឯងឲ្យជាភរិយាជាស្វាមីទៅហើយសบายចិត្តទេបានប្តីសិទ្ធិអញ្ចឹងញាតិញោមជាតិជាម្ដាយជាតិជាឪពុកនោះបានកូនខ្លួនឯងក្រីក្រអញ្ចឹងហើយបានប្តីសិទ្ធិទ្រព្យសម្បត្តិ40កោដអីមិនដឹងជារីករាយប៉ុណ្ណាទេដូចបានប្តីទៅនៅស្រុកគេប៉ុន្តែដល់ទៅលោកសិទ្ធិនាងកេសាកោតមីនឹងដល់បានប្តីល្អហើយបានមាសបានទ្រព្យសម្បត្តិនឹងនិយាយពីរីករាយណាញោមសៀញោមសៀវអូយបានប្តីល្អផងហើយអ្នកមានទៀតមានទ្រព្យមានសម្បត្តិទៀតបាននៅយូរឆាប់បានកូនមួយកូនប្រុសស្អាតកើតមកស្រឡាញ់ប៉ុណ្ណាទៅកូនជាទីស្រឡាញ់តែមួយផងមិនយូរប៉ុន្មានកាលណាលោកម្ចាស់ញាតិញោមស្រីប្រុសទាំងឡាយពិចារណាមើលក៏ស្រាប់តែកូនប្រុសបណ្ដោចិត្តរបស់នាងកេសាកោតមីនឹងឯងត្រូវឈឺជាទម្ងន់អសន្តរោគនឹងចូលមកដល់ដូចញាតិញោមជំងឺ HV71 ចុះជំងឺដែលវាលឿនលះក្នុងស្លាប់ភ្លាមទៅជួយមានបានទេណាទ្រព្យសម្បត្តិអ្វីជួយកូនមានទៅបានតនទេណាស្លាប់ទៅនាងឯនោះស្រឡាញ់កូនចូលម្ដាយស្រឡាញ់កូនមើលកំពុងឲ្យយល់កូននោះបើកូនមិនមកមានតែនៅស្ដាប់លោកទេសអីជាកូនយំងាមទៅដើរចោលលោកទេសបាត់ប៉ុន្តែដល់ទៅញាតិញោមស្រីប្រុសទាំងឡាយពិចារណាមើលដល់ទៅនាងនោះកូនស្លាប់មិនមែនជឿតែកូនស្លាប់ទេកូនថាកូនដេកលក់វាអត់និយាយដើរ3កូននោះប្តីខំលងថាកូនយើងស្លាប់ហើយអត់ទេកូនខ្ញុំអត់ស្លាប់ទេកូនខ្ញុំវាដេកលក់ថានាងកូនយើងស្លាប់ហើយតែអត់ទេកូនខ្ញុំអត់ស្លាប់ទេកូនខ្ញុំវាដេកលក់តែកូនខ្ញុំមិនស្លាប់ទេ3រត់រកគ្រូពេទ្យមកសពតគ្រប់ប្រការទៅណាក៏គេថាកូនស្លាប់ខឹងគេទៅដល់ជួបបរិសម្នាក់ដែលគាត់គឺជាអ្នកចេះដឹងម្នាក់គាត់ថានាងនេះឈួតដែរវិកលចរិតផ្លាស់ប្ដូរវបលាស់ផ្លាស់ប្ដូរនៅសតិហើយអញ្ចឹងក៏បានពោលថានាងចង់បានគ្រូពេទ្យមែនទេចង់បានគ្រូពេទ្យល្អមកជាបាកូនខ្ញុំឲ្យជាកូនខ្ញុំវាដេកលក់អត់ទាន់ងើបកូនរឹងចងាងអីហ្នឹងប៉ុន្តែដល់ទៅវែងស្មារតីស្រឡាញ់ពេកមានតែនឹកអញ្ចឹងឯណាក៏ស្រាប់តែពេលហ្នឹងក៏គេប្រាប់ថាមានវិជ្ជបណ្ឌិតមួយរូបនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គនៅនាវត្តចេតពុនព្រះអង្គពូកែណាស់នាងចូលទៅព្រះអង្គនឹងអាចជាបាកូនរបស់នាងបាននាងកេសាកោតមីឮតែអញ្ចឹងពរកូនវឹងទៅញាតិញោមវឹងទៅជួបព្រះរាមាពភាកដល់អរហង្គសម្មាសម្ពុទ្ធព្រះអង្គគង់នៅនាវត្តចេតពុនថ្វាយអង្គមព្រះអង្គផ្និតប្រំប្រត់ប្រឲ្យព្រះអង្គអើយជួយកូនខ្ញុំព្រះអង្គផងវាដេកលក់អត់ងើបសោះកូនស្លាប់បាត់ហើយព្រះរាមាពភាកព្រះអង្គជ្រាបច្បាស់នៅឧបនិស្ស័យរបស់នាងកេសាកោតមីជ្រាបច្បាស់នៅឧបនិស្ស័យរបស់នាងកេសាកោតមីគឺថានាងវបលាស់ផ្លាស់ប្ដូរប្រែប្រួលនៅអារម្មណ៍របស់នាងហើយព្រះអង្គអត់មានទៅស្ដីបន្ទោសថានាងឯងកូនឈួតថានាងឯងកូនស្លាប់ហើយអីក៏ឈួតអីអត់ទេព្រះអង្គថាឥឡូវតថាគតជួយកូនរបស់នាងបានប៉ុន្តែនាងត្រូវរកក្របល្ងឲ្យបានទៅដល់តថាគតនឹងចំនួនតែមួយចុកបន្តិចនឹងតថាគតអាចយកមកផ្សំជាថ្នាំឲ្យកូនរបស់នាងអាចរស់បានអត់អីទេព្រះអង្គខ្ញុំព្រះអង្គទៅរកប្រមាណក៏បានដែរឲ្យតែកូនខ្ញុំព្រះអង្គជាទុកកូននឹងទៅទុកបកូននឹងទៅជាមួយប្រផាត់ប្រភិញទៅដែររកក្របល្ងឲ្យរកមកជុំវិញផ្ទះនៅវត្តចេតពុននឹងឯងប៉ុន្តែព្រះអង្គទ្រង់បានផ្ដាំថាបើនាងទៅក៏ទៅប៉ុន្តែទៅរកក្របល្ងទៅរកហ្នឹងទៅរកក្របណាក្របល្ងកន្លែងណាដែលមិនមានផ្ទះណាម្នាក់ដែលមិនមានអ្នកស្លាប់ណាបានស័ក្តិសិទ្ធិបានប្រកែបើមានអ្នកស្លាប់ទេអត់ស័ក្តិសិទ្ធិទេយកមកផ្សំឆ្នាំអត់ប្រកែទេនាងកេសាកោតមីនោះឯងទៅរកសួរគេឲ្យទៅសួរគេថាផ្ទះនឹងមានអ្នកណាស្លាប់ទេគេថាមានពូនៅនោះមានបងនៅនោះមានឪពុកនៅនោះមានម្ដាយទៅសួរផ្ទះណាក៏មានស្លាប់ទាំងអស់អញ្ជើញមកសួរផ្ទះញោមសៀហើយញោមសៀវមានអ្នកណាស្លាប់ទេមានទេ
បំម្ដាយឪពុកគាត់ស្លាប់អញ្ចឹងទៅបាននាងឯនោះមានស្មារតីទៅក៏ទៅមនុស្សយើងស្លាប់ច្រើនគ្នាតាពេលដែលអញ្ចឹងទៅមើលមកលើខ្លួនកូនខ្លួនឯងពឹបអីកូនឯងស្លាប់ដែរកោបចោលទៅបានធ្វើដំណើរមកជួបព្រះរាមាវិភាកវិញព្រះអង្គទ្រង់សួរថានាងបានក្របល្ងកូនរបស់នាងនៅឯណាបានថាកូនរបស់ខ្ញុំព្រះអង្គស្លាប់ហើយព្រះអង្គកូនរបស់ខ្ញុំព្រះអង្គមិនអាចជាវិញទេកូនខ្ញុំព្រះអង្គវាបានស្លាប់បាត់បង់ជីវិតទៅហើយបានប្រពុតព្រះអង្គទ្រង់ត្រាស់សម្ដែងពធញ៉ាំងនៅសទ្ធាព្រះអង្គសម្ដែងអំពីអនុពពីកថាព្រះអង្គសម្ដែងពីទានព្រះអង្គសម្ដែងពីអានិសង្សនៃការឲ្យទានព្រះអង្គសម្ដែងពីសិលព្រះអង្គសម្ដែងពីការអានិសង្សនៅក្នុងឋានសួគ៌ព្រះអង្គសម្ដែងអំពីអានិសង្សនៃការចេញបួសនាងកេសាកោតមីមានឧបនិស្ស័យចេញសាងប្រភ្នោះជាភិក្ខុនៃមួយរូបដ៏ល្អយិនយោជាបុថុជនទេណាប៉ុន្តែដោយសារតែជ្រាបឧបនិស្ស័យថាសត្វលោកវាតែងតែមានការប្រត់ប្រាស់វាតែងតែមានការបែកធ្លាយទៅនាងអកេសាកោតមីមានឧបនិស្ស័យហើយបានពិចារណាមនុស្សយើងពេលខ្លះយើងមើលតែខ្លួនយើងម្នាក់ឯងយើងមានទុកណាមើលចិញ្ចឹមកូន3 4នាក់ពិបាកប៉ុណ្ណាណាប្តីឈឺណារមបានណាវាជួបវិបត្តិខ្លួនឯងវាចេះតែមានរោគមានអីចឹងទៅអត់ចង់រស់ចង់ទៅលេបថ្នាំសម្រាប់ខ្លួនជួនគិតខុសទៅប្លន់កេងប្រវាញ់អ្នកដតីមកដើម្បីរស់ហើយវាភ្លេចគិតថាវាមានអ្នកខ្លះលំបាកដោយសារជាងយើងនឹង100 1000 ដងទៅទៀតប៉ុន្តែគេទ្រាំរស់បានហេតុអីក៏យើងនឹងឯងពិបាកប៉ុណ្ណឹងយើងគិតថាវាជារឿងដែលលំបាកណាស់នោះមនុស្សយើងតតែយកអ្នកដតីមកប្រៀបឧបមាអត្តានំឧបមាកាត់ថ្វាយកខ្លួនឯងប្រៀបឧបមាទៅលើអ្នកដតីបានយើងអត់ចូលកើតទុកតែបើយើងរស់នៅតែឯងយើងមានសេចក្តីទុកណាយើងក៏យើងថាពេលដែលយើងនិយាយអ្វីអាក្រក់ទៅកាន់អ្នកដតីតែគេកើតទុកឯងហើយបើយើងគេនិយាយអាក្រក់មកលើយើងតែយើងកើតទុកឯងតតែយើងចេះប្រៀបធៀបតតែយើងចេះយល់ទៅដល់ប៉ុណ្ណឹងបានយើងអត់ចង្អេងចង្អាងមិនដូច្នោះទេមានតែបានឃើញធម៌ពិតមានតែបានឃើញធម៌មែនទេណាអញ្ចឹងដល់ទៅនាងកេសាកោតមីមកសាងប្រភ្នោះហើយក៏បានថែរក្សានៅភ្លើងណាភ្លើងដែលគេដុតនឹងឯងឲ្យភ្លឺនាពេលរាត្រីនាងក៏រក្សាភ្លើងនោះក៏ឆេះទៅអត់ទៅក៏ឆេះទៅហើយក៏រលត់ទៅឆេះផ្លឹមផ្លែរហូតអញ្ចឹងទៅបាននាងពិចារណាទៅដល់ការកើតស្លាប់របស់សត្វលោកទាំងឡាយវាមានសភាពដូចជាភ្លើងចឹងដែរគឺវាកើតអាស្រ័យទៅដោយតគ្នាអញ្ចឹងទៅមកគណៈកើតរលត់អញ្ចឹងទៅជីវិតមនុស្សយើងកើតស្លាប់ក៏យ៉ាងដូចនោះដែរព្រះពុទ្ធព្រះអង្គទ្រង់តាសម្ដែងហ្នឹងថាបុគ្គលរស់នៅ100 ឆ្នាំតែបើមិនដឹងទីកន្លែងដែលមិនស្លាប់ទេបុគ្គលនឹងឯងកើតមកហើយមិនឈ្មោះថាប្រសើររស់មកហើយមិនឈ្មោះថាប្រសើរទេចឹងយ៉ាងណាញោមដែលជាឪពុកជាម្ដាយត្រូវរកទីពឹងខ្លួនឯងឲ្យបានកុំជ្រាយកុំទន់ឬក៏យើងកុំមានអ្វីដែលជាគ្រឿងលំបាកនឹងឯងខ្លាំងពេកចាស់ហើយស្វែងរកទីពឹងដ៏ល្អកូនប្រុសស្រីក៏ដូចគ្នាដែររឿងរ៉ាវណាដែលអាចដោះស្រាយខ្លួនឯងបានជៀសម៉ែជាបានជៀសឲ្យផុតរក្សាសន្តានចិត្តគាត់ទាស់តែងខ្វែងកំណត់គ្នាឯងសពតគ្រប់ប្រការអាចដោះស្រាយគ្នាបានជួយដោះស្រាយគ្នាបងប្អូននៅនោះកុំឲ្យម្ដាយឪពុកនឹងលំបាកណាកុំយកមុខតឯងកុំខ្ពង់ខ្ពស់ទៅតឯងណាស្លាប់ណារស់មិនគិតមិនមែនទេមិនមែនសុកស្រាប់តែយើងមានឧបនិស្ស័យមកនៅជាមួយគ្នាជាបងជាប្អូនកើតពីផ្ទៃជាមួយគ្នាមិនមែនទេសត្វតែមានឧបនិស្ស័យពីអតីតកាលកន្លងទៅហើយដូច្នេះញាតិញោមស្រីប្រុសទាំងឡាយបានពិចារណាទៅដល់រឿងនេះញាតិញោមមិនតូចចិត្តជាមួយនឹងខ្លួនឯងញាតិញោមមាននៅសេចក្តីសុខមាននៅការអប់រំចិត្តប្រព្រឹត្តធ្វើនៅបុណ្យទាំងឡាយទាំងពួងមានបច្ច័យទាំងឡាយ4នេះជាដើមធ្វើដោយសុខធ្វើដោយស្រួលណាអត់មានទៅត្រូវទោសមនោះអីទៅតិចទៅទៀតបើផាត់ប្រភេញទៅអត់មានមកត្រូវដោះស្រាយរឿងម្ដាយមិនសប្បាយចិត្តរឿងនេះយើងនៅតែខំប្រឹងរឿងនឹងផ្កើនម្ដាយផ្កើនឪពុកនឹងអត់ទេហើយមិនមែនចេះតែធ្វើបន់ឲ្យគាត់អាយុវែងទៅតែមួយថ្ងៃនឹងអត់ទេគឺធ្វើជាប់ប្រចាំជារៀងរហូត
thưa cho bà chăm chỉ riêng rồi hốt to riêng tư đầm bây ở cái bàn đăng đầm bây cái bàn score hơi mà mình nuôi dương mình cờ rụp mai cờ rụp ấy dương tư cờ rụp nè ná ở cây lên chiên bàn ai phục rồi bà dương một cô nà khăn nâng ai kia còn đầm mau ao đi ao nuôi dương tinh tuổi dương ai tha từ đăng côn kê chiên mai chiên ơi dương pan tay dương mơ rụp riêng cay rồi bà dương nâng ai play vào pan nà hãy sắp từ dương bao trao nơi bộ cô đã ao nơi rồi bằng play từ off stop nơi bộ cô đã ao nơi rồi bằng thảo chương cá mà ai cũng nơi chỉ muốn xoay miền côn thế từ khơi nhận được tây na miền côn chiêng anh chẳng tư mà đại bốc tu miền xoay sắp tê bên nhận được tây giấy sắp chiêng hay mà đại bốc lúc tôi chặt vào pan ná pê địch luôn anh bằng cái côn trên bị sai từ chiêm luôn anh tí bằng phật này dây côn mình bán trap côn mình bán ta làm mạ vào phần nà nó nhật nhôm xoay bao tầng lại chẳng hơi ban chỉ thay đi côn pro xoay tầng lại rồi băng lục tàu ba sọ xia nhôm một ba sẽ ca siêu ban vơ bon son tiên bậc prật co sang dần xong được pui bon dần xong được pui của son đi chia tuân chia ti băng bùm nè say to tơ hay nhôm một ba sọ nhôm một ba sẽ cá nhật nhôm xoay pro tầng lại cả đôi kia xoay đâu người ti băng cứ son tại bọt pol cứ pre nạp biển pol cứ sự cái đây ngọc riêng le riêng các ca bậc can riêng mình miền ca to năng ở vay từ riêng luôn nơi chỉ môi nơi chỉ vật này đòi sọc đòi ngọc riêng rai mình nè sắp sang ta chỉ miền tầng bờ sân bởi dương ca tục chỉ môi năng riêng nông dương áp ban sự cái đây sọc thế dương mơ rồi đôi man dương đi cha nam mơ thà lục môn bò chàm dương nơi khang cài chẳng hơi bà mà khang nhật nhôm on chặt chỉ môi nhật nhôm với cha về ấp tiền cha prey sò cha nơi tình hình về ấp tiền màu đi pro mê hơi cùi cái này cả hai luôn ai không mà sinh được chẹt là nông tử hơi mơ ban sọc cái ban tục cha cả tục chỉ môi rồi cái dương cả tục ta mình ai buộc cô vừa cọp luôn ai sai mong tập luôn ai nông hơi bây giờ ban ta dư thấy bây giờ thấy về ban ta kho hay chẳng dương cầm áo chặt rồi bao dương nó về kho tới chỉ mùi tiền dương cá côn trai pro say về miền bị bắt chào nuôi chào plon cruộc nặng lục lại lục một bốn dương nó sai tới đây là dương bên từ tần nông và mong và mang ấy ao tôi chặt dương đây mình lụa bọn mình là hai ấy na ở miền đấy từ pro rương bên đây từ rương bàn tay bờ sân bởi dương dọc luôn dương từ tròn cho môi nâng rương dương mình pro đó tranh về rương thà chẳng mình ao kết côn mình ao kết trái mến thế kết đó sai thôi mà đá bàn tay cùng ca tục chỉ môi nâng vía trăng là tha cùng ao dương nâng ấy vì vô một ấp trung nè pe sầm ran pe kê dương kê pe nhám dương nhám pe thưa ở vây ná dương thưa ở vây nâng dương mình men từ tôi chặt nâng việc ấp bàn mò chia ở vây thằng ông việc ăn miên ấy chia sầm ran tên chẳngហើយដល់ទៅយើងជីចាស់ដល់ល្អបុគ្គលដល់ល្អគេគោរពគេឲ្យតម្លៃមិនសិតតែចាស់ហើយគេឲ្យតម្លៃទាំងអស់មិនទេគេឲ្យតម្លៃយើងជាម្ដាយជាឪពុកប៉ុន្តែប្រសិនបើយើងមិនមានគុណធម៌អ្វីបន្ថែមឲ្យគេឲ្យតម្លៃទេប្រយ័ត្នចាញ់ជាងអ្នកក្រៅដែលគេមានគុណធម៌ជាងចឹងញាតិញោមស្រីប្រុសទាំងឡាយថ្ងៃនេះឧត្តមឧត្តមប្រពៃរុងរឿងទៅនៅក្នុងគុណធម៌គឺសេចក្តីល្អហើយដាំពូជនៅបច្ច័យទាំងឡាយ4បានផលមករមែងមាននៅសេចក្តីសុខមាននៅរបស់4ងាកទៅគ្រឿងស្លៀកដណ្ដប់សម្ពុតអាយសាយស្បៃក៏មានងាកទៅខ្លួនឯងចង្ហាន់បណ្ឌបាតហូបចុកនោះក៏មានងាកទៅទីសន្តានដេកអាស្រ័យនៅក៏មានហើយខ្លួនទៀតមានភាពជាអនាម័យមិនមានរោគហើយប្រព្រឹត្តទៅដោយល្អប្រព្រឹត្តទៅដោយប្រសើរដោយសេចក្តីសុខសេចក្តីចម្រើនហើយញោមទាំងឡាយញាតិញោមពិសេសញោមសៀញោមសៀវនឹងអបុណ្យកុសលនឹងត្រេកអរទៅមិនបាច់ចាំពាក់គេណានៅប្រទានបានត្រេកអរទេយើងត្រេកអរយើងរីករាយយើងដាំពូជទុកដល់ប្រសើរសំខាន់គឺយើងមានពូជសមាទិដ្ឋិយល់ត្រូវជួបនៅរឿងអវ័យណាជួបនៅវិបត្តិអវ័យណាសត្វលោកមានកម្មជារបស់ខ្លួនសត្វលោកសាព្រោះនៅពូជណារមែងទទួលផលនៅពូជនោះសុខស្ងប់ត្រឡប់មកវិញទៅជាម្ដាយដ៏ល្អទៅជាឪពុកដ៏ល្អទៅណាសូមអនុមោទនាណាប៉ុណ្ណឹងចាស់សូមបញ្ចប់នៅពធទេសនាសូមមុននឹងបញ្ចប់នៅពធទេសនាក៏សូមលើកឡើងនៅកងការមហាកុសល
អតុផលជូនទៅដល់បុព្វការីជនរបស់លោកម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យក្រែងបើលោកបាក់បាយចែកឋានទៅកាន់លោកប្រមុខក៏សូមឲ្យទទួលនៅអត្ថមនិយផលជាទីគប់ចិត្តដែលកូនចៅប្រុសស្រីបានធ្វើហើយនៅក្នុងពេលនេះហើយបើបានទទួលហើយក៏សូមឲ្យរុងរឿងចម្រើនក្នុងសុគតិភពសួគ៌ទេវលោកតរៀងទៅនិងបុណ្យកុសលមួយចំណែកទៀតក៏សូមជូនទៅដល់លោកតាឧបាសកសៀញោមឧបាសិកាសៀវប្រគេនបុណ្យកុសលដល់គណៈគុណចាស់គ្រប់ព្រះអង្គដែលបានស្រាប់ឮសម្លេងពធគណៈគុណចាស់ដែលគង់នៅក្នុងទីនេះជូនបុណ្យជូនកុសលដល់ញាតិញោមស្រីប្រុសទាំងអស់ផងដែរសូមឲ្យបានកប់ប្រទះជួបទៅនឹងពុទ្ធផលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកំបីអខានឡើយអយ៉ាងសង្ឃបេនសមតារីពធទេសនាដែលសម្ដែងរៀបរាប់នៅក្នុងបុណ្យចម្រើនបជននិងបច្ច័យ4នៅក្នុងវរឱកាសនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចប់វិជ័យនៃវិចារថាអេវ៉ាំង